យើងទៅចាប់អារម្មណ៍នៅព័ត៌មានមួយទៀតគឺតាក់ទងទៅនឹងការបណ្ដឹងជនជាតិថៃវិញម្ដងដែរប្រឡងទៅតាក់ទងទៅនឹងការចម្រិតតាមអនឡាញដែលតាមVOIP នេះគឺភាគច្រើននៅលើជនជាតិចិនដែលធ្វើការចម្រិតតាមអនឡាញដល់អីតែឥឡូវគឺជនជាតិថៃចំនួន26នាក់ត្រូវបានសមាជិកកម្ពុជានឹងបានបណ្ដឹងចេញពីកម្ពុជាឲ្យតាក់ទងទៅនឹងការចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតមួយនេះបើតាមនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅថ្ងៃទី22ខែធ្នូគឺថ្ងៃនេះតែម្ដងជនជាតិថៃចំនួន26នាក់ត្រូវបានបណ្ដឹងចេញពីប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងករណីគម្រាមកំហែងចម្រិតទារប្រាក់តាមប្រព័ន្ធទូរគមនាគមន៍ឬក៏ហៅថា VOIP នោះនាយកដ្ឋានដដែលបានបញ្ជាក់ទៀតថាការបណ្ដឹងចេញនេះទៀតសោតត្រូវបានអនុវត្តតាមប្រកាសរបស់ក្រសួងមហាផ្ទៃចុះថ្ងៃទី27និង29ខែវិច្ឆិកាឆ្នាំ2018ជនជាតិថៃទាំងនេះត្រូវបានបណ្ដឹងទៅកាន់ប្រទេសខ្លួនវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតដែលមានការចូលរួមសហការជាមួយនឹងភាគីនគរបាលប្រទេសថៃចាំទទួលគួររំលឹកថាជនជាតិថៃខាងលើត្រូវកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញបង្ក្រាបកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2018នៅទីតាំងភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញជនជាតិថៃទាំង6អ្នកនេះទាំង26អ្នកនេះត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីដោយកាត់ទោសដាក់ពន្ធនាគារចំនួន10ខែបាទនេះទងទៅនឹងបញ្ហាចម្រិតតាមអនឡាញបានន័យថាគាត់ចម្រិតគេនៅក្រៅតែគាត់ប្រើការតាក់ទងដល់ការចម្រិតទាបប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតហើយគាត់យកទីតាំងនៅយើងនៅរាជធានីចក្រភពទីតែទៅក្រៅហើយភាគច្រើនពីមុនភាគច្រើនឃើញតែខាងចិនចាំបានច្រើនដង150នាក់100នាក់ជូនរិញ្ញឹកដែរនឹងតាក់ទងករណីអស់នេះបាទចា